Som chun rung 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 ពីយូរលងណាស់មកហើយនៅក្នុងភូមិមួយមិនឆ្ងាយប៉ុន្មានពីព្រះបរមរាជវាំងដែលស្ដេចចក្រពត្តគង់នៅអ្នកស្រុកតែងតែប្រកបរបរធ្វើស្រែចម្ការតែដោយឡែកនាងពេជ្រដែលមានសម្រស់ស្រស់ស្អាតនៅឯក្នុងភូមិតែងតែដើរបេះផ្លែពុត្រីយកមកលក់ពីភូមិមួយទៅភូមិមួយដើម្បីបានប្រាក់មកចិញ្ចឹមជីវិតរបស់នាង ថ្ងៃមួយពេលដែលនាងពេជ្រកំពុងតែលក់ផ្លែពុត្រីពុំអស់នោះនាងក៏បានធ្វើដំណើរទៅលក់នៅមុខព្រះបរមរាជវាំងរបស់ស្ដេចចក្រពត្តលុះបានមកដល់ហើយនាងពេជ្រក៏ស្រែកអំពាវនាវលក់ផ្លែពុត្រីដែលមានសម្លេងពីរោះស្រួយស្រេះឮរហូតដល់រាជដំណាក់របស់ស្ដេចចក្រពត្តគង់នៅឯស្ដេចចក្រពត្តនឹកឆ្ងល់ខ្លាំងណាស់ក៏បានអើតមើលតាមបង្អួចឃើញនាងពេជ្រកំពុងលក់ផ្លែពុត្រី មានរូបសម្បត្តិស្រស់ស្អាតគួរឲ្យចាប់ចិត្តបំផុតដោយទ្រាំនឹងសម្រស់ដ៏ស្រស់ស្អាតរបស់នាងពេជ្រពុំបានស្ដេចចក្រពត្តក៏បានចេញពីដំណាក់ចុះមកមើលនាងពេជ្រឲ្យឃើញដោយផ្ទាល់ព្រះនេត្រលុះស្ដេចចេញមកដល់ខ្លោងទ្វាររាជវាំងស្ដេចពុំបានឃើញនាងពេជ្រក៏ត្រាស់សួរអ្នកយាមតែអ្នកយាមមិនដឹងថានាងនៅទីណានោះទេ ដោយស្ដេចចក្រពត្តលង់នឹងសម្រស់ដ៏ស្រស់ស្អាតរបស់នាងពេជ្រទ្រង់ក៏បានត្រាស់បង្គាប់ឲ្យនាងមើលអាមាត្យនាំយកព្រះរាជសារទូងស្គរវាយឈ្មោះតាមស្រុកភូមិទៅរកនាងពេជ្រឲ្យឃើញរួចនាំចូលរាជវាំងដើម្បីរៀបអភិសេកធ្វើជាមហេសីរបស់ទ្រង់តែម្ដងឯពួកមន្ត្រីក៏បានដើររកនាងពេជ្រឃើញដោយបំណងប្រាថ្នាមែន ស្ដេចចក្រពត្តក៏បានរៀបអភិសេកជាមួយនឹងនាងពេជ្រធ្វើជាព្រះមហេសីរបស់ទ្រង់ទ្រង់មានចិត្តស្រឡាញ់នាងពេជ្រយ៉ាងខ្លាំងដោយស្ដេចចក្រពត្តមានអំណាចត្រួតត្រាលើស្ដេចត្រាញ់ផ្សេងៗស្ដេចត្រាញ់ក៏តែងតែនាំយកសួយសារអាករមានមាសមានប្រាក់សម្ពុតស្បោយស្បៃយកមកថ្វាយជារៀងរាល់ឆ្នាំតែរាល់ដង្វាយទាំងអស់នោះស្ដេចចក្រពត្តចាប់អារម្មណ៍តែផ្លែពុត្រីមួយមុខប៉ុណ្ណោះ នឹកដល់ផ្លែពុត្រីស្ដេចចក្រពត្តនឹកឃើញការនាងពេជ្រលក់ផ្លែពុត្រីស្ដេចពុំដែលបានភ្លក់ម្ដងណាឡើយហើយគិតថាតើផ្លែពុត្រីវាមានរសជាតិឈ្ងុយឆ្ងាញ់យ៉ាងណាទើបស្ដេចត្រាស់សួរនាងពេជ្រពេលស្ដេចត្រាញ់យកមកថ្វាយតែនាងពេជ្រតបទៅស្ដេចវិញថាមិនស្គាល់ជាផ្លែអ្វីទេពេលនោះស្ដេចចក្រពត្តនឹកឆ្ងល់ក្នុងចិត្តខ្លាំងណាស់នាងធ្លាប់តែលក់ផ្លែពុត្រីមិនដេចក៏មិនស្គាល់វាទៅវិញ ស្ដេចចក្រពត្តមិនអស់ចិត្តក៏បង្គាប់ឲ្យភីលៀងយកផ្លែពុត្រីមកថ្វាយឲ្យព្រះអង្គនិងនាងពេជ្រភ្លក់ជាមួយគ្នាពេលនោះនាងពេជ្រលើកដៃរាហើយឆ្លើយថាខ្ញុំម្ចាស់អត់ស្គាល់ផ្លែនេះទេអត់ហ៊ានភ្លក់ទេព្រះអង្គឃើញដូច្នោះស្ដេចក៏នឹកអន់ចិត្តនឹងខ្ញាក្នុងចិត្តតែមិនឲ្យនាងពេជ្រដឹងនោះឡើយមិនអស់ព្រះទ័យស្ដេចឆ្វេងយល់ថានាងពេជ្រពិតជាភ្លេចធាតដើមឬធ្វើមាយាបានធ្វើជាប្រពន្ធស្ដេ
ស់នៅលុះទៅដល់ភូមិស្ថាននាងពេជ្រស្ដេចឃើញមានផ្លែពុទ្រាទុំក្រហមច្រាលពេញដីស្ដេចក៏សួរនាងពេជ្រម្ដងទៀតថាតើនាងពេជ្រនៅតែឆ្លើយដដែលពុំស្គាល់ផ្លែពុទ្រាឡើយចំណែកអ្នកស្រុកឈរមើលនាងពេជ្រដោយនឹកហួសចិត្តនឹងនាងពេជ្រគ្រប់ៗគ្នាពេលនោះស្ដេចចក្រពត្តិខឹងនឹងនាងពេជ្រយ៉ាងខ្លាំងដែលភ្លើតភ្លើនត្រីត្រអានឹងមីសពេជ្រភ្លេចខ្លួនការនៅក្រដើរលក់ផ្លែពុទ្រាស្ដេចចក្រពត្តិក៏បានប្រាប់ទៅនាងពេជ្រថាចាប់តាំងពីថ្ងៃនេះទៅឈប់ឲ្យនាងចូលព្រះរាជវាំងនិងមិនទទួលនាងជាមហេសីទៀតឡើយហើយឲ្យនាងពេជ្ររស់នៅជាស្រីធម្មតាអស់មួយជីវិតក្នុងភូមិកំណើតនេះចុះពេលនោះនាងពេជ្រនឹកស្ដាយពីកំហុសខ្លួននាងពេជ្រស្រែកយំរត់ដង្ហោយហៅស្ដេចចក្រពត្តិដែលយាងចេញទៅពុំមានស្ដាយស្រណោះនាងពេជ្រអ្វីបន្តិចឡើយនេះហើយរឿងនាងពេជ្រភ្លេចផ្លែពុទ្រាប្រៀបប្រដូចទៅនឹងមនុស្សមានបានភ្លេចការគ្រាក្រដូចជាមេអំបៅមានរូបឆោមល្អមានស្លាបចម្រុះពណ៌គួរឲ្យគយគន់តែងតែហិចហើរត្រីត្រអានឹងផ្ការហូតដល់ស្លាប់ភ្លេចកំណើតខ្លួនកើតចេញពីដង្កូវដូច្នោះដែរ
Sôm chun rương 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 prasat ta prom rom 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 បើយើងធ្វើដំណើរចេញពីទីក្រុងភ្នំពេញទៅតាមផ្លូវជាតិលេខ2ចម្ងាយប្រមាណ32គីឡូម៉ែត្រទៅដល់អូរូងក្នុងស្រុកបាទីខេត្តតាកែវបត់ទៅខាងលិចចម្ងាយ2គីឡូម៉ែត្រក្នុងឃុំក្រាំងធ្នង់ស្រុកនឹងខេត្តដដែលនឹងបានឃើញទន្លេបុរាណមួយមានមណ្ឌលរៀងទ្រវែងបណ្ដោយថ្ងៃមានទឹកល្ហល្ហាចខួបប្រាំងខួបវស្សាហៅថាទន្លេបាទីក្បែរឆ្នេរខាងនៃទន្លេនោះមានប្រាសាទពីរហៅប្រាសាទតាព្រំមួយប្រាសាទយាយពៅមួយរឿងព្រេងដែលតាក់ទងកំណើតនៃប្រាសាទនោះមានដំណាលដូចតទៅកាលស្ដេចព្រះនាមព្រះកេតុមាលាសោយរាជនៅមហានគរជាស្ដេចមានបុណ្យដ៏អស្ចារ្យណាស់វេលាមួយស្ដេចទ្រង់អបសុខក្នុងព្រះរាជហឫទ័យគង់នៅក្នុងប្រាសាទពុំបានទ្រង់ក៏យាងកំសាន្តព្រះរាជហឫទ័យជាមួយរេពលដោយផ្លូវនាវាតាមឆ្នេរសមុទ្រត្រើយខាងត្បូងលុះយាងទៅដល់ទន្លេបាទីទ្រង់ក៏ចតព្រះទីនាងនាវានៅត្រើយនោះដោយភាពសោមនស្សហើយទ្រង់ក៏បោះពន្លាជ័យសម្រាប់ព្រះអង្គនៅក្នុងទីនោះពេលនោះអ្នកស្រុកប្រុសស្រីទាំងអស់បានឮដំណឹងថាស្ដេចយាងមកពីនគរហើយមិនដែលស្គាល់ស្ដេចផងនោះក៏នាំគ្នាច្រើនអ៊ូអរមកថ្វាយបង្គំគាល់យកអាកោសួយរីមកថ្វាយព្រះអង្គគ្រប់គ្នាកាលនោះមានយាយម្នាក់មានភោគសម្បត្តិស្ដុកស្ដំជាងអ្នកស្រុកទាំងអស់ហើយគាត់មានកូនក្រមុំម្នាក់ឈ្មោះនាងពៅមានរូបឆោមលោមពណ៌ល្អលើស្រីទាំងពួងនៅឯក្នុងស្រុកគាត់ក៏បាននាំកូនក្រមុំមកគាល់ស្ដេចរាល់ថ្ងៃព្រះមហាក្សត្រទតឃើញរូបនាងនោះក៏មានព្រះរាជហឫទ័យប្រតិព័ទ្ធទ្រង់ក៏ចំអន់លេងរាល់ពេលវេលាយាយដឹងថាស្ដេចសពព្រះរាជហឫទ័យនិងកូនក្រមុំរបស់ខ្លួនក៏លើកថ្វាយជាព្រះទេពីស្ដេចបាននាងពៅធ្វើជាព្រះអគ្គមហេសីទ្រង់សពព្រះរាជហឫទ័យនិងនាងពុនពេកព្រោះជាស្រីមានរូបឆោមលោមពណ៌ល្អស្ដេចគង់នៅក្នុងទីនោះបាន3ខែនាងពៅក៏មានគភ៌លុះនាងមានគភ៌បាន3ខែព្រះរាជាទ្រង់ក៏មានព្រះបន្ទូលថាអូនចូលអូននៅក្នុងទីនោះចុះពីព្រោះមានព្រះមេដានៅថែរក្សាឯបងសូមលាត្រឡប់ទៅមហានគរវិញនិយាយហើយទ្រង់ក៏ប្ររាជទានព្រះទម្រង់មួយទុកជាកេរថាបើប្ររាជបុត្រប្រសូតមកកាលណាធំឡើងក្តីឡើងចង់ទៅសួររកព្រះអង្គចូលនាងឲ្យពាក់ព្រះទម្រង់នេះយកទៅជាសាក្សីនាងពៅបានស្ដាប់ប្ររាជបន្ទូលដូច្នោះក៏សោកសង្រេងអាឡោះអាឡ័យព្រះស្វាមីក្រៃពេកដោយទ្រង់មិនឲ្យទៅតាមផងប្ររាជាទ្រង់ផ្ដាំស្រេចហើយទ្រង់ស្ដេចយាងទៅកាន់ព្រះមហានគរវិញក្រោយមកគរនាងពៅក៏គ្រប់ខែក៏ប្រសូតព្រះរាជបុត្រដោយព្រះវររាជបិតាមាតាក៏ឲ្យព្រះនាមថាអង្គព្រំកុមារដោយហេតុថាព្រះរាជកុមារប្រសូតនៅព្រំដែនទន្លេនោះលុះព្រះរាជបុត្រនោះធំឡើងបានប្រជញ្ញ16វស្សាសួររកបិតានាងពៅក៏ដំណើរប្រាប់សពគ្រប់ហើយព្រះរាជកុមារក៏ចង់ទៅតាមរកព្រះបិតាឯមហានគរមាតាក៏បានដោះព្រះទម្រង់មាសឲ្យទៅព្រះរាជបុត្រពាក់នៅម្រាមព្រះហស្តខាងស្ដាំហើយព្រះរាជបុត្រក៏ថ្វាយបង្គំលាមាតាឡើងគង់លើសេះយាងតាមឆ្នេរសមុទ្រទៅលុះបានទៅដល់ខ្លោងទ្វារព្រះមហានគរបានសួរអ្នកចាំទ្វាររកព្រះបិតានីឆ្មាំទ្វារបានស្ដាប់ក៏ចាត់មន្ត្រីឲ្យទៅក្រាបទូលស្ដេចស្ដេចទ្រង់ជ្រាបទ្រង់ក៏មានព្រះតម្រាស់ឲ្យចូលទៅក្រាបថ្វាយបង្គំព្រះវរៈបិតាហើយដោះព្រះទម្រង់ថ្វាយស្ដេចទ្រង់ស្គាល់ច្បាស់ជាព្រះរាជបុត្រពិតមែនដោយទ្រង់បានឃើញព្រះទម្រង់ហើយទ្រង់ក៏ចាត់អង្គព្រំមកធ្វើជាចៅហ្វាយស្រុកនៅត្រើយទន្លេនោះដោយហេតុថាព្រះអង្គព្រំប្រសូតនៅក្នុងទីនោះផងហ
ហើយដោយទីនោះពុំទាន់មាននាមើណាឈរត្រួតត្រាផងក៏ទ្រង់ព្រះរាជសារមានត្រាតាំងអង្គព្រំជាស្ដេចក្រាញ់មួយអង្គធំក្នុងស្រុកនោះហើយដោយហេតុអង្គព្រំជាស្ដេចជាមេបានៅស្រុកនោះមុនគេបានជាស្រុកនោះមានឈ្មោះថាស្រុកបាទីទន្លេនោះឈ្មោះទន្លេបាទីគឺជាទីរបស់ស្ដេចជាបាពីត្រឹមនោះមកលុះអង្គព្រំបានជាស្ដេចក្រាញ់នៅស្រុកនោះហើយទ្រង់ក៏បានចាត់ឲ្យសាងប្រាសាទពីរមួយជូនមេដាមួយសម្រាប់ព្រះអង្គគង់ផ្ទាល់ហើយទ្រង់ក៏ចាត់ចែងធ្វើបន្ទាយព័ទ្ធជុំវិញផងដំណាក់ឯទៀតនៅក្បែរប្រាសាទនោះគឺជាទីក្រសាលនិងជាទីធ្វើការរាជការផ្សេងៗតាមមុខក្រសួងនាម៉ឺនសពមុខមន្ត្រីទីបរិវេណនៃប្រាសាទទាំងនោះសពថ្ងៃទៅជាវត្តមួយឈ្មោះវត្តទន្លេបាទីជារមណីយដ្ឋានមួយដែលពួកទេសចរច្រើនចូលចិត្តទៅទស្សនាលេង។